បងជួយខ្ញុំផងឈឺពោះបងអូយឈឺពោះ អេអាថោកទៀតនេះអានេះឯងក៏បើហើនមែនហ៎ឯងជាប្រុសមែនណាអូនអូនងើបឡើងងើបឡើងអូនមិនហី ខ្ញុំឈឺពោះបង ងាប់ហើយអត់អីទេណាមកអូននេះអូនឯងអង្គុយនេះសិនណាភ្លុំភ្លុំវាប៉ះពាល់កូនហើយម៉េចឥឡូវគ្រប់ខ្លួន អត់អីទេបងគ្រាន់តែខ្ញុំរៀងឃ្លានបាយព្រោះអីខ្ញុំអត់បាយតាំងពីព្រឹកហ៎អញ្ចឹងខ្ញុំហេវហ៎បង អូមែនឥឡូវតែបារម្ភពីអូនឯងតិចគិតដល់ម៉ោងបាយឥឡូវចាំតិចបងទៅទិញបាយអូនឯងញ៉ាំណាញ៉ាំសិនណា ស្មានហ្នឹងហើយប្តីនឹងបានអីហូបបាយនេះមកចោលប្តីទៀតអូយបារម្ភដល់ហើយរាល់ដងធ្លាប់មានប្តីនៅចិត្តហើយឥឡូវនៅតែម្នាក់ឯង អូននេះ អូប បង ងទិញបាយមកអូនឯងញ៉ាំណា ចាបង អូនបងមើលមុខអូនឯងដូចជាមាននិស័យដល់ ហឹមបងមនុស្សខ្ញុំបើឯងមាននិស័យជាមួយមិនវិញបើគេឃើញគេស្អប់គេខ្ពើមសឹងអីហ្នឹងសក់ក្បាលខ្លួនឆ្អាបស្អុយបើឯងមកមាននិស័យអីមួយខ្ញុំ អូនឯងនិយាយចឹងចេះបានហើយតែតាមពិតមើលតែអូនឯងយូរអូនឯងស្អាតតែមកពីអូនឯងអត់រៀបចំខ្លួន ទៅមានពេលណារៀបខ្លួនបងអើយបើព្រលឹមឡើងដាំបាយដាំទឹករៀបចំឲ្យប្តីបោកកៅអៅការងារផ្ទះមកកណោហើយនៅមួយថ្ងៃអង្គុយសុំទានគេឲ្យលុយប្តីទៀតហើយប្តីវាយព្រឹកងាកខ្ញុំគ្មានពេលណាតែងខ្លួនទេបងលុយក៏គ្មានមួយរៀល ជីវិតអូនឯងឲ្យក៏កំសត់ណាអូនមិនក៏ទៅជួបរឿងបែបហ្នឹងវិញប៉ះឥឡូវកុំឲ្យខាប់ពេកឥឡូវឆាប់ញ៉ាំណាញ៉ាំមួយឆ្អែតបើសិនជាខ្វះខាតប្រាប់បងបងទិញឲ្យទៀតណាកាត់អីហ្នឹង បងអើយខ្ញុំសុំបាយនឹងយកឲ្យប្តីខ្ញុំបានអត់ខ្ញុំនឹកឃើញប្តីខ្ញុំខ្ញុំមិនអត់គាត់ទេបងក៏អត់មានន័យហូបទេ អូនមិនទៅតែគិតដល់ប្តីទៀតនេះហ៎ប្តីអូនឯងធ្វើបាបអូនឯងប៉ុណ្្នឹងហ្នឹងអូនឯងទៅខ្វល់ពីវាទៅអីហ៎វាចេះរកបាយស៊ីខ្លួនឯងស្មានហ្នឹងមើលមៀតវាឡើងប៉ុនកបីហ្នឹង អឺបងអើយទោះបីជាមិនក៏ខ្ញុំមិនចាត់ដាច់ពីប្តីខ្ញុំដែរខ្ញុំមិនអត់គាត់ណាអញ្ចឹងខ្ញុំទុកបាយនេះឲ្យគាត់ទេបងអញ្ចឹងខ្ញុំយកបាយនេះទៅឲ្យប្តីខ្ញុំណាបង អូនជប់សិនមើលអូនឯងគិតច្បាស់ហ្នឹងហ៎បងខំមានចិត្តចង់ជួយយកអូនឯងមកចិញ្ចឹមអូនឯងរស់ស្រួលហ្នឹងអូនឯងគិតដល់បងហ៎នឹកគិតដល់ប្តីឈួតហ្នឹងទេមែន បងមិនក៏មួយថ្ងៃនិយាយចឹងក្តាច់មុនហ្នឹងមួយថ្ងៃប្រាប់ថាបើបានគិតអីលើខ្ញុំណាហើយឥឡូវមួយថ្ងៃមកនិយាយចឹងវិញ ចុះអូនឯងគិតទេថាបងអាណិតអូនឯងឃើញអូនឯងពោះធំវេទនាអញ្ចឹងនេះហើយណាមួយដូចបងប្រាប់អូនឯងមិនអញ្ចឹងថាបងមាននិស្ស័យមួយអូនឯងចង់យកអូនឯងមកចិញ្ចឹមចង់ជួយអូនឯងហ្នឹង បើអញ្ចឹងកុំអីបងខ្ញុំអត់អាចទៅណាចោលប្តីខ្ញុំបានទេអញ្ចឹងខ្ញុំអរគុណបងឯងណាបងណាខ្ញុំសុំបាយនេះយកឲ្យប្តីខ្ញុំណាអញ្ចឹងខ្ញុំទៅណាបង អូនអូនជប់សិនបានអត់ចាំតិចដូចបងនិយាយចឹងបងចាក់ដៃពីអូនឯងឯងមើលទៅអូនឯងដូចជាគួរអាណិតខ្លាំងណាឥឡូវបងមានទឹកចិត្តនេះជួយអូនឯងតិចតួច បងឲ្យខ្ញុំមក ហ្នឹងបងឲ្យអូនឯង ខ្ញុំអរគុណនេះបងខ្ញុំអរគុណនេះ យកទៅទុកសម្រាប់កូនណា ចាបង ហឹម បងឯងមានរូបរាងសង្ហាហើយចិត្តបានទៀតអញ្ចឹងខ្ញុំទៅណាបងណាអរគុណនេះបងអរគុណ សំណាងល្អអូនណា បង ហើយដែរមកតែវិញហ៎ឲ្យទៅនៅជាមួយគេស្លៀកមកវិញទៀត ខ្ញុំយកបាយបងឯងបងណែខ្ញុំមានលុយមួយចំនួនទៀតណាបងមិនចិត្តល្អហ่ะគាត់ឲ្យខ្ញុំមកបង ហើយវាមិនអត់ណែហ៎ក៏សាច់កម្មមកម៉េះឲ្យទៅរស់នៅកន្លែងស្រួលមិនក៏ព្រមទៅហ៎មកវិញងាប់អីគេហុយពងតែឃ្លានផងវ៉ៃអាប៉ិល្អម៉េះ បងសប្បាយចិត្តអត់ សបាយណា ស្លហ្នឹងស្លបងឯងចូលចិត្តណា ដឹងហ៎និយាយរៀបរាប់ច្រើនម៉េះហើយឃើញមុខសាំមកអអត់កន្លែងល្អមិនទៅមកវាងាប់អីគេពេចជួស៊ីបាយទៅ អឺ អត់អីទេបងហូបទៅឆ្អែតហើយខ្ញុំហូបហើយហីបងបានខ្ញុំមកហូបបងឆ្ងាញ់អត់ហូបចាំច្រើន បើស៊ីហើយស៊ីទៅទីចង់មកដណ្ដើមបាយបងទៅមានតែមួយផងនេះ អត់ទេអត់ទេបងឯងហូបចាហូបទៅឆ្អែតណា ញ៉ាប់អា បងបងបងខ្ញុំឈឺពោះ ទៅគេ ឈឺពោះឈឺពោះណាស់បងបងជួយខ្ញុំផង ហើយមនុស្សបងស៊ីបាយទៅនឹងមកមក អូយបងបងតិចខ្ញុំសម្រាប់កូនហើយបងខ្ញុំឈឺពោះដល់ហើយនេះខ្ញុំឈឺខ្លាំងណាស់បង សម្រាប់កូនស្អីគេណៃញ៉ាគ្រាន់ថាទៅ8 9ខែទៅតន់ដល់គ្រប់ថ្ងៃផងឆ្លងស្អីគេយ៉ាប់យ៉ាប់មកទៅទឹកពោះទៅអញហើយ អត់ទេបងប្រហែលជាខ្ញុំច្រឡំថ្ងៃហើយពួកយើងអត់ដែរមានលុយឆ្លុយកូនទេបងអញ្ចឹងយើងមិនដឹងថាថ្ងៃណាខ្ញុំគិតថាដល់ថ្ងៃខ្ញុំសម្រាប់មែនតើនេះបងខ្ញុំឈឺខ្លាំងណាស់បងបងជួយខ្ញុំផងខ្ញុំឈឺពោះបងជួយខ្ញុំផងខ្ញុំឈឺពោះណាស់បង ហើយវាមិនអាហងតប៉ែមកម៉ែឈឺពោះងាប់អីគេមនុស្សបងស៊ីបាយអីនោះយ៉ាប់យ៉ាប់ហើយអញណា ហើយបងជួយខ្ញុំផងបងខ្ញុំឈឺមែនតើណាខ្ញុំឈឺពោះហ៎បងបង បងស៊ីបាយតន់មើលនេះអញមកធ្វើមុខដាក់ក្បាលបាយឡើយអា អូយអូយឈឺពោះណាស់បងបងអើយជួយខ្ញុំផងបងបងជួយខ្ញុំផងឈឺពោះហ៎បងអូយឈឺពោះ អេអាតង់ទៀតនេះអានេះឯងក៏ប្រហើនម៉េះហ៎ឯងជាប្រុសមែនណាអូនអូនងើបឡើងងើបឡើងអូនមិនហី ខ្ញុំឈឺពោះបង ងាប់ហើយអត់អីទេណា បងបងជួយខ្ញុំផងខ្ញុំទៅពេទ្យបង បងបង ខ្ញុំ ចាំ សម្រាប់កូននេះបង ងើបឡើងងើបឡើងចាំបងទៅពេទ្យណា អេអេអាចង់យកពុនទៅណាហ៎វាស្អីគេអានេះហ៎ឯងក៏ hero មកម៉ែអត់ឯងមានរឿងបែរចូលមកដល់ហ្មង នៅមានបងបន្ថាខ្ញុំទៀតណាណែហើយលោកឯងជាប្តីរបៀបម៉េចនេះប្រពន្ធកំពុងតែឈឺពោះហ៎ហើយមកវាយប្រពន្ធនេះងាប់ហើយអូនហើយនេះបាយបងទេអត់ឯងទេអត់ឯងញ៉ាំខ្លួនឯងមកយកអាឈួតហ្នឹងទៀតហើយមិនមានបាយញ៉ាំហើយអត់ហ្នឹង អូយមិញខ្ញុំមិនបានហូបបាយទេបងខ្ញុំយកមកឲ្យប្តីខ្ញុំគាត់ហូបបងតែឥឡូវបងគុំគិតច្រើនពេកខ្ញុំទៅពេទ្យសិនណាបងខ្ញុំមានអារម្មណ៍ខ្ញុំឈឺពោះដូចចង់សម្រាប់កូន ណែកុំមកល្បិចអត់ទាន់ស៊ីបាយបងសួរអនឯងហើយធ្វើអនឯងស៊ីបាយណាអនឯងថាស៊ីហើយណាកុំមកភូតគេប្រយ័ត្នតែមែនទេណាបើតែជឿពួយគេប្រពន្ធតែអញ្ចឹងដាងដើមមកហ្នឹងតែប៉ុណ្្នឹងតិចទៀតលេងអីដល់នេះកុំមិនទាន់គ្រប់ខែផងហ្នឹង នៅមានមុខមកនិយាយទៀតណាបាយខ្ញុំទិញឲ្យតែមកប្រអប់ទេច្បាស់ហើយថាប្រពន្ធលោកឯងក៏តបានហូបទេណាគឺលោកឯងនេះដែលចរិតឆ្កែមកតារាប្រពន្ធស៊ីបាយនេះហើយប្រពន្ធគ្នាឈឺពោះឆ្លងទលេចិត្តកើតហើយប្តីអត់មានខ្វល់ទៅចៅប្រពន្ធថាចិត្តតែឈឺទៅវិញហ៎មិនអត់មានបារម្ភពីប្រពន្ធសោះមែនលោកឯងជាប្តីរបៀបម៉េចនេះ ម៉ាអញមយាអញម៉ាំងលើអញមយាណាតាំងពីដើមមកតែវាប្រប៉ាត់ហ្នឹងលោកឯងអត់ដឹងទេលោកឯងម៉ាបាច់បាយនេះនេះស្អីគេនេះហ៎បាយប្រប៉ាត់ហ្នឹងសោះមករំលឹកស្អីគេហ្នឹងហ៎ហ៎ហុយភ្លឺលោកឯងនេះណ៎ឃើញវាល្បិចទៀតឃើញទេឃើញវាល្បិចទៀតទេ កើតបងមកពេទ្យ មើលវាបីប្រពន្ធអញទៅអញពេលតែប្រពន្ធអញវាអត់ឈឺអីទេអញតិចប្រពន្ធអញឈឺពោះមែននៅអញធ្វើដូចអត់សមទេប្រពន្ធឈឺពោះហើយអត់ដាក់អត់មើលប្រពន្ធទៀតឥឡូវប្រពន្ធឲ្យលុយទៀតនេះតែមិនអីទៅពេទ្យបានអាមួយនឹងឲ្យលុយដេក